បាទជម្រាបសួរក៏សួស្តីទៅកាន់បងប្អូនទាំងអស់គ្នាបាទបាទថ្ងៃនេះដែរខ្ញុំនឹងបាទចែករំលែកបាទវិធីបាទងាយងាយមួយបាទបងប្អូនបាទគឺវិធីកម្ចាត់ស្រមោចភ្លើងបាទសម្លាប់ស្រមោចភ្លើងបែបងាយងាយបាទដោយសារវីដេអូមុនមានបងប្អូនយើងគាត់គ្រប់គ្រងច្រើនបាទជាពិសេសបងប្អូនគាត់បាទជាពិសេសបងប្អូនខ្លះគាត់ជឿបងប្អូនខ្លះគាត់មិនទាន់ជឿបាទអញ្ចឹងវីដេអូនេះខ្ញុំនឹងបាទធ្វើពីពិធីសម្លាប់ស្រមោចភ្លើងបាទម្ដងទៀតបាទដើម្បីចែកជូនដល់ពុកម៉ែបងប្អូនបាទទស្សនាបាទថាតើពិតជាបាទបានផលមែនអត់បងប្អូនបាទដោយសារតែវីដេអូមុនបាទបងប្អូនខ្លះទៅគាត់មិនទាន់ច្បាស់បាទអញ្ចឹងហើយវីដេអូនេះខ្ញុំនឹងធ្វើបាទសាកល្បងម្ដងទៀតបាទចែកជូនទៅដល់បងប្អូនបាទទស្សនាអញ្ចឹងបងប្អូនកុំភ្លេចបាទចូលទៅទស្សនាវីដេអូនិងវិធីធ្វើបាទទាំងអស់គ្នាបាទបាទបងប្អូននេះជារបៀបធ្វើបាទទឹកសាប៊ូសម្រាប់ស្រមោចភ្លើងបងប្អូនបាទសម្រាប់យើងយកទៅចាក់ស្រមោចបងប្អូនបាទស្រមោចភ្លើងបាទអញ្ចឹងទី1គឺមានសាប៊ូបងប្អូនបាទនេះជាសាប៊ូម្សៅបាទសាប៊ូម្សៅសាប៊ូបោកខោអាវយើងបងប្អូនបាទបងប្អូនយកម៉ាកអីក៏ដោយយីហោអីក៏ដោយបងប្អូនបាទឲ្យតែសាប៊ូម្សៅណាបងប្អូនបាទអញ្ចឹងបងប្អូនត្រូវមានសាប៊ូម្សៅបាទហើយទី2ទឹកបងប្អូនបាទទឹកបងប្អូនដាក់ក្នុងបាទកូនកតុនចេះមួយមកបាទទី3គឺបាទដបទឹកសុទ្ធបងប្អូនបាទហ្នឹងហើយដបទឹកសុទ្ធបងប្អូនកាត់បាទចោះមាត់បាទសំទោសបងប្អូនបាទនេះចោះគម្របវាបែបនេះមកបាទយកដីគោលមួយចោះគម្របវាបាទដបទឹកសុទ្ធយើងហ្នឹងបាទហើយបាទបងប្អូនដាក់ទឹកមកហើយបងប្អូនបាទនេះសាប៊ូម្សៅបងប្អូនដាក់ចូលទឹកមកបងប្អូនកូរវាបាទកូរសាប៊ូឲ្យរលាយចូលគ្នាអស់បងប្អូនបាទឲ្យវាឡើងពពុះចូលគ្នាអស់ហើយបាទបន្ទាប់មកបន្ទាប់ពីសាប៊ូរលាយអស់ហើយបងប្អូនយកមកចាក់ចូលមកបាទយកមកចាក់ចូលដបទឹកសុទ្ធនេះមកបាទដោយសារតែខ្ញុំកាន់ដៃមួយខាងមួយខាងទៀតកាន់កាមេរ៉ាអញ្ចឹងវារៀងពិបាកមើលបន្តិចបងប្អូនបាទតែមិនអីទេបងប្អូនបាទអនុវត្តតាមខ្ញុំទៅវាពិតជាមិនខុសទេបងប្អូនបាទហ្នឹងហើយបន្ទាប់ពីយើងកូរទឹកសាប៊ូឲ្យសព្វបាទលាយចូលគ្នាសព្វអស់ហើយបាទបញ្ជាក់បងប្អូនបាទសាប៊ូគឺសាប៊ូម្សៅបងប្អូនណាសាប៊ូបោកខោអាវហើយបងប្អូនយកមកអីក៏បានដែរបាទហើយតែបងប្អូនបាទចូលចិត្តប្រើទេបាទបន្ទាប់មកបងប្អូនយកទៅចាក់បាទចូលនៅក្នុងដបទឹកសុទ្ធយើងចាក់វាចូលបានហ្នឹងមកបាទយើងចាក់ពេញមួយដបបងប្អូនបាទបន្ទាប់ពីបងប្អូនចាក់ពេញហើយបងប្អូនមួកម្រោវាឲ្យចិត្តបាទបាទបងប្អូនឃើញនេះសាប៊ូបាទវាមានសភាពបែបហ្នឹងបាទបាទបន្ទាប់ទៀតយើងទៅរកសម្បុកបាទសម្បុកស្រមោចភ្លើងទាំងអស់គ្នាបងប្អូនបាទអញ្ចឹងចាំមើលទាំងអស់គ្នាបាទតើវាមានគុណភាពយ៉ាងម៉េចដែរបងប្អូនបាទបន្ទាប់ពីយើងយកទៅបាទបាញ់លើស្រមោចបងប្អូនណាបាទបាទបងប្អូនបន្ទាប់ពីយើងលាយទឹកសាប៊ូរួចហើយបាទឥឡូវយើងយកទឹកសាប៊ូនេះមកចាក់លើស្រមោចទាំងអស់គ្នាបងប្អូនបាទបាទនេះជាទឹកសាប៊ូបាទហើយខ្ញុំលាយអំបាញ់បាញ់ណាបងប្អូនបាទឥឡូវលើយើងយកមកចាក់លើស្រមោចបងប្អូនបាញ់លើស្រមោចទាំងអស់គ្នានេះបាទស្រមោចភ្លើងបងប្អូនឃើញទេនេះបាទក្រហមងៅទៅបងបាទអូបាទដល់ហើយបាទជួយមើលបងប្អូនជួយមើលខ្ញុំបាញ់លើវាតើវាមានប្រសិទ្ធភាពយ៉ាងម៉េចបងប្អូនណាបាទដោយសារតែវីដេអូមុនខ្ញុំផុសទៅមានអ្នកគ្រប់គ្រងមានអ្នកទស្សនាច្រើនបាទហើយអ្នកខ្លះបងប្អូនខ្លះក៏គាត់បាទចូលចិត្តវីដេអូខ្ញុំបងប្អូនខ្លះទៅក៏គាត់ថាខ្ញុំនឹងធ្វើទៅមិនបាទមិនល្អបាទបងប្អូនខ្លះគាត់បាទធ្វើតាមខ្ញុំទៅគឺបានផលបងប្អូនខ្លះគាត់ថាវីដេអូដែលខ្ញុំធ្វើហ្នឹងគឺកុហកអីចឹងបងប្អូនបាទនេះខ្ញុំមកសាកល្បងម្ដងទៀតដើម្បីឲ្យបងប្អូនទស្សនាបាទឥឡូវខ្ញុំចាប់ដើមបាញ់ហើយបងប្អូនបាទលើស្រមោចភ្លើងណាបាទនេះជាទឹកសាប៊ូបងប្អូនបាទឥឡូវខ្ញុំបាញ់លើស្រមោចបងប្អូនបាទ បាញ់តែមួយភ្លែតទេបងប្អូនគឺស្លាប់អស់ហើយបាទនេះចាប់ផ្ដើមហើយបងប្អូនបាទចាប់ដើមសន្លប់ហើយទៅមួយមួយបងប្អូនប្រសិនជានៅផ្ទះបងប្អូនមានស្រមោចភ្លើងបែបនេះច្រើនបាទបងប្អូនអាចសាកល្បងវិធីដូចដែលខ្ញុំធ្វើនេះបានបងប្អូនបាទគឺវាមានប្រសិទ្ធភាពបងប្អូនបាទហើយមួយទៀតគឺយើងអត់មានចំណាយបាទលុយទៅទិញអីច្រើនទេបងប្អូនបាទគ្រាន់តែមានសាប៊ូបាទបោកខោអាវយើងធ្វើម្សៅបាទហើយដបទឹកសុទ្ធមួយនិងទឹកស្អាតយើងបងប្អូនបាទលាយវាចូលគ្នាហើយបាទដាក់ដបបែបនេះមកដូចខ្ញុំប្រាប់មកបងប្អូនបាទគឺយកទៅបាញ់លើស្រមោចបងប្អូនកន្លែងណាមានស្រមោចបងប្អូនបាញ់វាឬក៏ចាក់វាក៏បានដែរបាទលាយហើយចាក់លើវាទៅបាទគឺវានឹងងាប់អស់ហើយបងប្អូនបាទបាទក៏សូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះពីដើមដល់ចប់បាទបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀត។